បាទខ្ញុំបាទសូមគោរពជំរាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនទូទាំងលោកតាទាំងអស់ចិត្តទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទប៉ូដមៀមមួយទៀតមកដែលមានចំណងជើងថាលោកប៉ែនចម្រុងស្ទើតែបាត់បងកាងាទាំងស្រុងក្រោយរោមដៃគ្នាពាក់ពន្ធរឿងភ្នំតៅបាទ ព្រះមហាចន្ទសម្ដែងការសាតរបាននៅទឹកចិត្តដ៏ធំធេងរបស់លោកប៉ែនចំរងដែលជាពិធីករដ៏ល្បីឈ្មោះនឹងលោកតាន់គិមស៊ូដែលជាអ្នកស្រឡាញ់នឹងការពិសាសត្វព្រៃរួមទាំងព្រៃឈើហ៊ានប្រថុយក្នុងយុទ្ធនាការជួយសង្គ្រោះនឹងស្រោចស្រង់ភូមិត្មាកលឹងវិញ បាទដោយមិនខ្លាចអ្វីទាំងអស់បាទគណៈលោកប៉ែនចំរងត្រូវបានគេដឹងថាស្ទើរតែបាត់បង់ការងារដែលជាឆ្នាំងបាយរបស់ខ្លួនទាំងស្រុងផងដែរបាទជាការពិតណាស់នេះប្រកថ្ងៃទី7ខែសីហាឆ្នាំ2022ម្សិលមិញនេះបាទបងប្អូនប្រជាពលរដ្ឋក៏ដូចជាប្រជាជនកម្ពុជាបាទសំដိုင်းនឹងការសាទរនិងត្រេកអរជាខ្លាំងបាទក្រោយសំដိုင်းដីជោ បានប្រកាសបញ្ជាឲ្យលុបចោលការដោះដូរនិងការអភិវឌ្ឍនៅតំបន់ព្រៃជុំវិញភ្នំតាម៉ៅនិងតម្រូវឲ្យមានការដຳកូនឈើឡើងវិញក្រោយមានសំណងពរចេចរានពីសំណាក់ប្រជាជនក្នុងប្រទេសដើម បាទយ៉ាងណាមិញតារាសំដែងនឹងជាពិធីករលោកប៉ែនចំរងត្រូវបានលោកតាន់គឹមសួរទម្លាយថាស្ទើរតែបាត់បង់ការងារធ្វើព្រោះតែលោកបានចូលរួមក្នុងយុទ្ធនាការជួយសង្គ្រោះប្រិយឈើតំបន់ជុំវិញភ្នំតាម៉ៅបាទបាទនេះបើយោងតាមការបង្ហោះសម្ដែងមួយបាទសម្ដែងមួយ clear របស់លោកប៉ែនចំរងក្រៅរាជរដ្ឋាភិបាលបានប្រកាសថានឹងបញ្ចប់ការឈូសឆាយអភិវឌ្ឍន៍ ព្រមទាំងដាំកូនឈើឡើងវិញនៅតំបន់ភ្នំតាម៉ៅបានឥឡូវដល់ថាអឺអភិនិហាប្រកតដែលជាមានបាទអភិនិហាប្រកតជាមានបាទអឺប្រកតជាមានហោះហើយហើយអគុណទេវតាបាទសម្រាប់ការកឹតសារជាថ្មីអគុណម្ដងកតេជាសារជាតមនុស្សល្អ បាទក្នុងការបង្ហោះសំណេរមួយនេះលោកប៉ែនចម្រងត្រូវបានមហាជនមួយចំនួនបញ្ចេញមតិរិះគន់ស្រដៀងស្រដៀងគ្នាថាពេលឈូសឆាយដីព្រៃស្ងាត់ឲ្យជ្រាបពេលប្រកាសបញ្ឈប់ការអភិវឌ្ឍនិងដាំដើមឈើឡើងវិញសតតែអភិនិហាលោកអើយលោកអើយលោកបាទសតតែអភិនិហាលោកអើយលោកបាទ បាទក្នុងការបញ្ចេញមតិរិះគន់ទាំងតតឹងតឹះបាទມັນដឹងក្បាលដឹងកន្ទុយរបស់អ្នកលេងបណ្ដាញសង្គមមួយចំនួនស្រាប់តែលោកតាន់កំសួរបាទចេញមកមកនិយាយថាលោកប៉ែនចម្រុងស្ទើរតែបាត់បង់ការងារទាំងស្រុងដោយសារតែធ្វើរឿងទាំងអស់នេះបាទសូមកំដាក់សំពីតលឺគាត់ជាងនេះទៀតអីបាទគឺពួកយើងដើរជាមួយគ្នារហូតក្នុងរឿងនេះបាទ ប៉ុលប៉ាន់ចំរងបានតបទៅលោកតាន់គឹមសួរវិញថាពាកអគុណនិងពាកថាលះបងនេះត្រូវជូនពួកម៉ាក់ឯងទៅវិញទេបាទដែលហ៊ានលះបងមិនស្ដាយសូម្បីតែជីវិតខ្លួនឯងដើម្បីកិច្ចការងារជួយសង្គមបាទតេតតងនិងកិច្ចការការពៀប្រៃឈើនិងសັດប្រៃបាទកម្លាំងសាមគ្គីប្រកាសជាអាចបង្កើតនៅអហាអភិនិហាបានមែនបាទ អកូនបងប្អូនទាំងអស់ដែលជួយសង្គ្រោះខ្ញុំតាម៉ៅបាន។បាទដល់ឡាយក្រឡេកមើលការបង្ហោះរបស់លោកតាន់គឹមសួរឯនោះវិញបាទបានបង្ហោះពីបកគលដែលបានចូលរួមជួយសង្គ្រោះខ្ញុំតាម៉ៅបាទក្នុងនោះក៏មានលោកប៉ែនចម្រងផងដែរ។បាទនេះបើយោងតាមសំណេរទាំងស្រុងរបស់លោកតាន់គឹមសួរបានឲ្យដូចថានៅថ្ងៃទី22ខែតុលាឆ្នាំ2022ខ្ញុំមិនភ្លេចថ្ងៃដំបូង ដែលពួកយើងជួបគ្នាជជែកអំពីរឿងភ្នំតាម៉ៅនឹងទេបាទបកល់ប្រមាណមេបាទប្រមាណអ្នកនៅក្នុងរូបភាពនេះហ្នឹងគឺជាសណុលសំខាន់ក្នុងការស្វែងស្វែងរោគដំណោះស្រាយកាលនោះប្តីសង្ឃឹមស្ទើរតែ1%ក៏គ្មានដែរបាទតែពួកយើងនៅតែមានការជឿជាក់បាទនឹងអាចមានរឿងអភិនិហាកាលឡើងបាទជាពិសេសជឿជាក់ទៅលើកតិបណ្ឌិតរបស់សម្ដេចពុក ហ៊ុនសែនតែម្ដងបាទមកគរបញ្ជាឋាននេះព្រឹកថ្ងៃទី7ខែសីហាឆ្នាំ2022ម្សិលមិញនេះសម្ដេចតាជនាយករដ្ឋមន្ត្រីកម្ពុជាបានចេញសេចក្តីប្រកាសថាបងប្អូនជនរំជើបជាទីគោរពស្រឡាញ់ប៉ុន្មានថ្ងៃមកនេះមានសំណពរជាច្រើនមករីករដ្ឋាភិបាលដើម្បីរក្សាទុកនៅព្រៃក្បែរសួនសាក់ភ្នំតាម៉ៅទៅបីក្រសួងកសិកម្មបានបញ្យលថាសួនសัตว์ភ្នំតាម៉ៅ បាទមិនមានប៉ះពាល់ក៏ដោយក្នុងនាមជាអ្នកទទួលខុសត្រូវខ្ពស់បំផុតនៃរាជរដ្ឋាភិបាលខ្ញុំសូមចេញបញ្ជាទី1គឺលុបចោលទាំងអស់នៅរាល់ការអនុញ្ញាតឲ្យធ្វើការដោះដូរនិងអភិវឌ្ឍទី2គឺរាសាទុកដីនិងព្រៃនៅក្នុងវិញសួនសារភ្នំត្មោជាដីដែលត្រូវការពៀនិងអភិរកដោយกระทรวงកសិកម្ម មាទី3ក្រុមហ៊ុនដែលបានជួសឆាយត្រូវបញ្ឈប់សកម្មភាពនិងត្រូវដាំដាំឈើឡើងវិញលើដីដែលបានជួសឆាយសូមអរគុណចំពោះបងប្អូនជនរួមជាតិដែលបានចូលរួមផ្តល់ជាយោបល់ប្រកបដោយការស្ថាបនាបាទ បងប្អូនចំពោះការតាមដានទស្សនៈរបស់ប្រិយមិត្តពុកម៉ែបងប្អូនទគ្រប់យកលោកតាទាំងអស់បងក៏សូមជួយចុច subscribe ប៉ះដល់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលា